ញ្ជើញទស្សនាវីដេអូស្ដីពីការចូលរួមអនុវត្តគោលនយោបាយសេវាគប់ចិត្តតាមប្រព័ន្ធឌីជីថលនៃមន្ទីររាជធានីភ្នំពេញតាំងនាមរូបខ្ញុំបាទតំណាងឲ្យមន្ទីររៀបចំផែនដីនគរកម្មសំណង់និងសូលដីរាជធានីភ្នំពេញខ្ញុំពិតជាបានចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដែលមានក្រុមការដឹកនាំដ៏ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោក៏ដូចជាសម្ដេចធិបតីហើយក្នុងនោះដែរក៏មានការចង្អុលបង្ហាញរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំផែនដីក្នុងសំណង់ដែលពាក់ព័ន្ធទៅលើគោលការណ៍ដែលយើងត្រូវតែបង្កើននៃការផ្ដល់សេវាសាធារណៈតាមប្រព័ន្ធ Digital គឺឃើញថានៅក្នុងអាណត្តិទី7របស់រដ្ឋាភិបាលនិងគោលការណ៍បញ្ញកោនដំណាក់កាលទី1នេះគឺឃើញថាអ្វីដែលជាតម្រូវការចាំបាច់របស់ជាប្រដ្ឋគឺបញ្ហាទឹកភ្លើងផ្លូវហេដ្ឋារចនាសម្ព័ន្ធនិងការងារ Digital អញ្ចឹងដើម្បីចូលរួមចំណែកនៅក្នុងការខិតខំរបស់រដ្ឋាភិបាលទន្ទីរៀបចំណែនដីក៏បានបង្កើតនៅក្រុមការងារមួយដើម្បីរៀបចំការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋតាមប្រព័ន្ធ Digital នៅមុខសេវាមួយចំនួនដែលជាមុខសេវាចាំបាច់ដល់ប្រជាពលរដ្ឋដូចជាការលក់ទេការដាក់បញ្ចាំដាក់ Hypotech និងការប្រកាសតំបន់មានឆៃដែលចុះបញ្ជីដីធ្លីមានអ្នកជាប្រព័ន្ធគឺឃើញថាការចូលរួមនេះគឺថាពិតជាបានជួយដល់ប្រជាពលរដ្ឋនៅការចំណាយទាំងពេលវេលាទាំងថវិកាហើយការផ្ដល់សេវានេះគឺជាសេវាប្រកបដោយកម្លាភាពអញ្ចឹងគឺឃើញថាសុខភាពនៃចំណូលថវិការដ្ឋក៏ត្រូវបានគុតមុតហើយប្រជាពលរដ្ឋទទួលបានព័ត៌មានគ្រប់ទិសទីតាមរយៈប្រព័ន្ធ smartphone របស់គាត់អញ្ចឹងគឺឃើញថាគ្មានអ្វីដែលត្រូវកកស្ទះហើយគ្មានអ្វីដែលជាការលំបាកដល់ប្រជាពលរដ្ឋទេនេះជាគោលការណ៍ដែលសម្ដេចបវរទេពតីបានដាក់ទិសដៅក៏ដូចជាឯកឧត្តមឧបនាយករដ្ឋមន្ត្រីដែលចង្អុលបង្ហាញហើយការងារទាំងអស់គឺថាជាការងារចាំបាច់ដែលប្រជាពលរដ្ឋមានតម្រូវការបាទសូមអរគុណយើងច្បាស់ពីកម្មវិធី Digital ថ្មីនេះសូមបន្តទស្សនាការចាក់ផ្សាយវីដេអូស្ដីពីបទបង្ហាញនៃការស្នើសុំសេវាសាធារណៈតាមប្រព័ន្ធអេឡិចត្រូនិកដូចតទៅចង់ដឹងថាកម្មវិធី Digital ថ្មីមានអត្ថប្រយោជន៍អ្វីខ្លះដែរឬទេផ្ដល់សេវាសាធារណៈគ្រប់ចិត្តចំណេញទាំងពេលវេលានិងថវិកាងាយស្រួលច្បាស់លាស់និងមានតម្លាភាពអាចតាមដានរាល់ដំណើរការឯកសាររបស់លោកអ្នកអាចស្នើសុំសេវាសាធារណៈបាននៅគ្រប់ទីកន្លែងនៅក្នុងកម្មវិធី Digital ថ្មីនេះលោកអ្នកអាចស្នើសុំសេវាសាធារណៈសំខាន់សំខាន់ដូចជាលួផ្ដាច់អំណោយផ្ដាច់ e-botech និងបញ្ចាំដើម្បីធ្វើការស្នើសុំលោកអ្នកគ្រាន់តែចូលទៅកាន់គេហទំព័រឬ domain របស់ក្រសួងតាមរយៈ link ខាងក្រោមសូមលោកអ្នកជ្រើសរើសយកសេវាសុរិយោដីបំពេញលេខទូរស័ព្ទឬអត្តសញ្ញាណប័ណ្ណនិងលេខសម្ងាត់ជំហានទី1ជ្រើសរើសសេវាសាធារណៈណាមួយដែលលោកអ្នកមានបំណងចង់ស្នើសុំជំហានទី2បំពេញបែបបទតាមប្រព័ន្ធអេឡិចត្រូនិកប្រព័ន្ធអេឡិចត្រូនិកនឹងបង្ហាញរាល់ឯកសារដែលលោកអ្នកត្រូវរៀបចំសម្រាប់ប្រគល់ឲ្យមន្ត្រីជំនាញ
ជំហានទី3បន្ទាប់ពីត្រួតពិនិត្យលើការស្នើសុំរួចរាល់លោកអ្នកអាចធ្វើការបង់ប្រាក់តាមរយៈប្រព័ន្ធទូទាត់អនឡាញ Cash Payment Hub ដែលមានធនាគារដៃគូជាច្រើនឬលោកអ្នកអាចជ្រើសរើសបង់ប្រាក់តាមបញ្ជររបស់មន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងសរិយាដីតាមរយៈម៉ាស៊ីនខ្ចប់ជំហានទី4បន្ទាប់ពីស្នើសុំតាមប្រព័ន្ធ Digital រួចលោកអ្នកអាចតាមដានរាល់ដំណើរការឯកសារដែលបានដាក់ស្នើដោយគ្រាន់តែចុចទៅកាន់ក្នុងប្រវត្តិឯកសារឬ Scan QR នៅលើបង្កាន់ដៃលើពីនេះទៅទៀតប្រព័ន្ធអេឡិចត្រូនិកថ្មីនេះមានមុខងារមួយទៀតសម្រាប់សេវាសាធារណៈផងដែរគឺការប្រកាសសេចក្តីជូនដំណឹងតាមរយៈទូរស័ព្ទដៃនៅពេលបើកតំបន់វិនិច្ឆ័យចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធដោយលោកអ្នកគ្រាន់តែបំពេញទីតាំងដីរបស់លោកអ្នកដែលបន្តបានចុះបញ្ជីចូលទៅក្នុងទម្រង់បែបបទនៃសេវាប្រកាសតំបន់វិនិច្ឆ័យជាការស្រេចសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកលេខទូរស័ព្ទ015 56 80 26